ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍ការចូលទស្សនាការចែកលេខតម្រយឆ្នោតវៀតណាមដែលល្អឆោតឆោត២ Channel សាណាឆ្នោតយូន168ថ្ងៃនេះគឺជាថ្ងៃទី14ខែ8ឆ្នាំ2024ថ្ងៃនេះដែរខ្ញុំមានលេខតម្រយឆ្នោតវៀតណាមល្អឆោតច្បាស់ហេងហេងមកចែកជូនបងប្អូនលេខ free free អត់គិតលុយទីដែរដែលតម្រយខ្ញុំចែកឲ្យបងប្អូននៅថ្ងៃនេះពុកម៉ែបងប្អូនអាចយកទៅលេងបានពីរពេលមានពេលល្ងាចហើយនិងពេលយប់ម៉ោងនៃចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីលេខដែលខ្ញុំមកបងប្អូនគឺមាន3តម្រុយដែលតម្រុយនីមួយៗខាងយើងខ្ញុំបានគុណគូសម្រាប់សម្រាំងយ៉ាងពិសេសច្បាស់លាស់ដើម្បីឲ្យពុកម៉ែបងប្អូនយកទៅលេងសងសំណាងគឺបានត្រូវច្រើនទាំងអស់គ្នាចំណុចតម្រុយដែលខ្ញុំឲ្យបងប្អូននៅថ្ងៃនេះគឺទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុង ABCD ទី2មានលេខពិសេសសម្រាប់អោសទី3មានលេខធំ B ខ្ទង់សម្រាប់ឲ្យបងប្អូនលេងប៉ុង ABCD អញ្ចឹងលេខទាំង3តម្រុយហ្នឹងគឺជាតម្រុយល្អឆុតច្បាស់ហេងហេងតែម្ដងសម្រាប់បងប្អូនពុកម៉ែប្រិយមិត្តដែលស្រឡាញ់ពេញចិត្តត្រៀមបិចត្រៀមសភៅដើម្បីចាំកត់លេខតម្រុយជាមួយខ្ញុំទាំងអស់គ្នាយើងខ្ញុំនឹងចែកជូនបងប្អូននៅពេលបន្តិចទៀតនេះអូខេហើយសម្រាប់បងប្អូនដែលចង់ចូលជាសមាជិកយើងខ្ញុំនៅតែបន្តទទួលសមាជិកបន្ថែមហើយសមាជិកយើងគឺបានចូលច្រើនគ្នាដែរហើយហើយតែងតែបានលេខល្អឆុតឆុតយកទៅលេងបានត្រូវឈ្នះហេងហេងរាល់ថ្ងៃអញ្ចឹងគឺលេខដែលខ្ញុំឲ្យសមាជិកដូចដែលបងប្អូនបានដឹងមួយចំនួនធំហើយបាទគឺជាលេខដែលខ្ញុំបានបង់លុយទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់លេខនេះមិនមែនខាងយើងខ្ញុំទិញយកមកលក់នោះទេខាងខ្ញុំទិញមកដើម្បីយកមកលេងខ្លួនឯងពេលដែលខាងខ្ញុំលេងត្រូវខាងខ្ញុំក៏នឹកឃើញថាធ្វើជាតម្រុយដើម្បីចែកដល់បងប្អូនខ្មែរយើងឲ្យបានលេខល្អឆុតឆុតយកទៅលេងទាំងអស់គ្នាតែម្ដងទៅដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ពេញចិត្តដែលចង់ដឹងពីវិធីចូលជាសមាជិកក្នុងក្រុមដោយមិនយកលុយតាមទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ខ្ញុំបាទនឹងប្រាប់ពុកម៉ែបងប្អូននៅពេលបន្តិចទៀតនេះបាទឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនពីវិធីចូលជាសមាជិកក្នុងក្រុមដោយមិនយកលុយយើងខ្ញុំបាទក៏សូមទៅធ្វើការបង្ហាញនៅលេខដែលខ្ញុំឲ្យបងប្អូនក្នុងក្រុមសម្រាប់ថ្ងៃទី13ជាមុនសិនដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញថាលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់យើងខ្ញុំមានប្រមាណខ្លះហើយនឹងលទ្ធផលចូលបានប្រមាណប៉ុស្តិ៍បាទអញ្ចឹងខ្ញុំទៅបង្ហាញឲ្យបងប្អូនបានឃើញកុំឲ្យថាយើងខ្ញុំចេះតែនិយាយភូតកុហកបងប្អូនបាទអញ្ចឹងនេះគឺជាលេខដែលយើងខ្ញុំឲ្យបងប្អូនដែលជាសមាជិកក្នុងក្រុមរបស់យើងខ្ញុំនៅថ្ងៃទី13ខែ8ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចនៅក្នុងនោះលេខដែលខ្ញុំឲ្យសមាជិកមានលេខ2ខ្ទង់ប៉ុស A16 ប៉ុស D19លេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស C104បងប្អូនមកមើលលទ្ធផលដែលចេញទាំងអស់គ្នាជាមួយខ្ញុំលេខ2ខ្ទង់ដែលខ្ញុំឲ្យសមាជិកលេខប៉ុស A16 16ចូលនៅប៉ុស A ត្រង់បន្ទាប់លេខ2ខ្ទង់ដែលខ្ញុំឲ្យសមាជិកលេខប៉ុស D19 19ចូលនៅប៉ុស D ត្រង់បន្ថែមចឹងលេខ2ខ្ទង់គឺបានចូលត្រង់លេខធំ3ខ្ទង់វិញខ្ញុំឲ្យសមាជិកលេខប៉ុស C មាន104ចូលនៅប៉ុស C ត្រង់បន្ថែមទៀតចឹងបងប្អូនបានឃើញជាក់ស្ដែងផ្ទាល់ផ្នែកសម្រាប់លេខដែលខ្ញុំឲ្យបងប្អូនសមាជិកក្នុងក្រុមថ្ងៃទី13ខែ8ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចលទ្ធផលចេញមកបានចូលត្រង់ចំប៉ុស្តិ៍តែម្ដងអញ្ចឹងបងប្អូនបានឃើញហើយលេខដែលខ្ញុំឲ្យសមាជិកតែនឹងចូលតែនឹងត្រូវហេងហេងរាល់ថ្ងៃដោយសារលេខទាំងអស់នេះខាងខ្ញុំបានទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់លេខគឺជាលេខដែលល្អជាលេខដែលឆ្លត់ច្បាស់បានអញ្ចឹងហើយបងប្អូនទាំងអស់គ្នាដែលពេញចិត្តដែលចង់បានលេខឆ្លត់ឆ្លត់បែបនឹងយកទៅលេងផ្សងសំណាងគឺបងប្អូនអាចបានបាទគ្រាន់តែបងប្អូនធ្វើតាមលក្ខខណ្ឌយើងខ្ញុំដាក់ឲ្យងាយត្រូវគឺនឹងបានចូលជាសមាជិកហើយហើយសម្រាប់លក្ខខណ្ឌมันពិបាកទេគឺមាន12លក្ខខណ្ឌទេអញ្ចឹងសង្ឃឹមថាបងប្អូនធ្វើឲ្យត្រូវដើម្បីបានចូលទាំងអស់គ្នាបាទអញ្ចឹងបងប្អូនស្ដាប់លក្ខខណ្ឌឲ្យធ្វើទាំងអស់គ្នាបាទអញ្ចឹងដើម្បីបានចូលជាសមាជិកក្រុមរបស់ខ្ញុំដល់មិនគិតលុយបងប្អូន
ទី1ត្រូវធ្វើការចុចលើពាក្យ Subscribe ដែលភាសាខ្មែរថាជីវទី2បងប្អូនត្រូវធ្វើការ Comment ក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយមកបងប្អូន Comment ពីអ្វីក៏បានដែរឲ្យតែគិតថាពាក្យដែលបងប្អូន Comment មកគឺជាពាក្យល្អជាពាក្យដែលពីរោះបងប្អូន Comment មកដើម្បីឲ្យយើងខ្ញុំឃើញពេលដែលខ្ញុំឃើញការ Comment របស់បងប្អូនយើងខ្ញុំនឹងចូលទៅពិនិត្យមើលថាបងប្អូនណាខ្លះបានធ្វើពីលក្ខខណ្ឌដែលខ្ញុំដាក់ឲ្យនឹងត្រូវខ្ញុំនឹងឲ្យបងប្អូនចូលសមាជិកក្រុមរបស់ខ្ញុំដោយ Free ដែលអត់យកលុយតែម្ដងបានអញ្ចឹងវិធីចូលជាសមាជិកគឺងាយស្រួលស្រួលខ្ញុំបានប្រាប់បងប្អូនអស់ហើយសង្ឃឹមថាបងប្អូនពេញចិត្តទាំងអស់គ្នាហើយឥឡូវជាបន្តមកទៀតបន្ទាប់ពីបងប្អូនដឹងពីវិធីចូលសមាជិករួចហើយខ្ញុំសូមតែចែកតម្រុយឲ្យបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងវិញម្ដងបាទអញ្ចឹងបន្ទាប់ពីបងប្អូនដឹងពីវិធីចូលជាសមាជិកអីតោះមកមើលការចែកលេខតម្រុយដែលខ្ញុំចែកឲ្យបងប្អូនសម្រាប់លេងនៅថ្ងៃនេះទាំងអស់គ្នាសម្រាប់លេខដែលខ្ញុំឲ្យបងប្អូនលេងនៅថ្ងៃទី14ខែ8ឆ្នាំ2024ហ្នឹងបងប្អូនអាចយកទៅលេងបាន2ពេលមានពេលល្ងាចម៉ោង4កន្លះហើយនិងពេលយប់ម៉ោង6កន្លះដែលតម្រុយគឺខ្ញុំចែកចេញជា3តម្រុយទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD ទី2មានលេខពិសេសសម្រាប់អោសទី3មានលេខធំ3ខ្ទង់សម្រាប់ឲ្យបងប្អូនលេងប៉ុស ABCD បងប្អូនសូមយកប៊ិចនិងសភៅមកកាត់ទាំងអស់គ្នាពេលនេះតែម្ដងទៅចាប់តាមពីតម្រុយទី1ទៅមុនជាលេខ2ខ្ទង់ខ្ញុំអង្គបងប្អូនលេងប៉ុស ABCD ខ្ញុំអង្គបងប្អូនថ្ងៃនេះមាន63បន្ទាប់មាន87បន្តមាន55ហើយចុងក្រោយមាន48អញ្ចឹងលេខ2ខ្ទង់ថ្ងៃនេះខ្ញុំអង្គបងប្អូនលេងប៉ុស ABCD មាន63 87 55 48លេខ2ខ្ទង់ហ្នឹងល្អបងប្អូនពេញចិត្តមួយណាអាចជ្រើសរើសយកទៅផ្សងសំណាងបានទី2ជាលេខពិសេសសម្រាប់បងប្អូនយកទៅអោសលេខអោសបងប្អូនអោសតាំងទៅចូលរាល់ថ្ងៃហើយសម្រាប់ថ្ងៃហ្នឹងដែរខ្ញុំអោសបងប្អូនអោសខ្ទង់30អោសហើយនិងខ្ទង់70អោសអញ្ចឹងលេខដែលខ្ញុំអោសបងប្អូនអោសគឺមាន2ខ្ទង់និងខ្ទង់30មានខ្ទង់70បងប្អូនពេញចិត្តខ្ទង់ណាមួយអាចជ្រើសយកទៅអោសផ្សងសំណាងបានទី3ចុងក្រោយគឺជាលេខធំ3ខ្ទង់សម្រាប់អោសបងប្អូនលេងប៉ុស ABCD ខ្ញុំអោសបងប្អូនថ្ងៃហ្នឹងមាន573បាទចឹងសរុបមកវិញលេខដែលខ្ញុំចែកជូនបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងសម្រាប់ថ្ងៃទី14ខែ8ឆ្នាំ2024ហ្នឹងគឺមាន3តម្រុយហ្នឹងជាលេខល្អច្បាស់ហេងហេងហើយបើសិនជាបងប្អូនពេញចិត្តអាចយកទៅលេងបាន2ពេលមានពេលល្ងាចម៉ោង 4:30 នាទីហើយនឹងពេលយប់ម៉ោង 6:30 នាទីចឹងលេខដែលខ្ញុំអង្គបងប្អូននៅថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាពុកម៉ែបងប្អូនពេញចិត្តទាំងអស់គ្នាយើងខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជូនពរបងប្អូនដែលយកតម្រុយពីខ្ញុំទៅលេងថ្ងៃហ្នឹងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងវល់ត្រឡប់ជួបគ្នាជាមួយខ្ញុំផ្សាយជាថ្មីការចែកលេខតម្រុយឆ្នាំវិញ្ញាណល្អឆុតច្បាស់ហេងហេងថ្ងៃស្អែកជាបន្តទៀត